បាទសូមគោរពនឹងជំរាបសួរតដល់ពុកម៉ែបងប្អូននៅតាមដាននិយមតាមដានព័ត៌មាននៅក្នុងបណ្ដាញសង្គមYouTube ជាទីមេត្រីបាទសម្រាប់ថ្ងៃនេះសូមលើកយកអត្ថបទព្រមានថ្មីមួយទៀតហើយបាទសម្រាប់ចាជួនពុកម៉ែបងប្អូនទស្សនាកំសាន្តដែលមានចំណងជើងថាស្ងាត់ស្ងាត់សភាទី2បាទធ្លាយរូបភាព ព្រីវីឌីងរួមវងឋានន្តតែមុននឹងចូលទៅដល់ខ្លឹមសារនៃអត្ថបទខាងក្រោមសូមបងប្អូនកុំភ្លេចចុចសាប់ស្ក្រាបឡាយនិងស៊ែរម្នាក់មួយដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃភ្នំពេញតារាចម្រៀងកញ្ញាសុភាទេពីនិងវងឋានន្តនៅពេលថ្មីៗនេះអ្នកទាំងពីរស្រាប់តែបង្ហាញនៅភាសាសនានិងលោកល្អិនបាទដាក់គ្នាគួរឲ្យកត់សម្គាល់ជាក់ស្ដែងតាមរយៈរូបភាពបែបព្រីវីឌីងមករនេះទាំងពីរបានបង្ហាញបាទ បានធ្វើឲ្យអ្នកគ្រប់គ្រងមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងព្រោះកន្លងមកធ្លាប់មានព័ត៌មានថាសភាទី2នឹងវងឋានន្តជាគូស្នេហ៍នឹងគ្នាតែក្រោយមកអ្នកទាំងពីរបានបដិសេធបានដែលឡាយថ្មីៗនេះអ្នកទាំងពីរបានចាប់ផ្ដើមស្និទ្ធស្នាលនឹងគ្នាឡើងវិញបានធ្វើឲ្យអ្នកគ្រប់គ្រងមានការចាប់អារម្មណ៍និងមានភាពភ្ញាក់ផ្អើលសារជាថ្មីម្ដងទៀតតាមរយៈការថតរូបស្និទ្ធស្នាល ប្រៀបដូចជាគូស្នេហ៍ទោះបីជាយ៉ាងណាក្តីក្រៅពីបានឃើញរូបភាពស្និទ្ធស្នាលរបស់សភាទី2នឹងវងឋានន្តបានធ្វើឲ្យអ្នកគ្រប់គ្រងជាច្រើនលន់មាត់សរសើរថាអ្នកទាំងពីរពិតជាស្រស់ស្អាតនិងសមគ្នាខ្លាំងណាស់បញ្ចឹងសម្រាប់អត្ថបទប្រមានិតតកតងទៅនឹងបកញ្ញាបាទទី2បាននឹងលោកវងឋានន្តក៏មានតែប៉ុណ្ណឹងបាទសូមអរគុណសូមគោរពលា